ក្តីសង្ឃឹមក្នុងការបញ្ចប់សង្គ្រាមអ៊ីរ៉ង់និងការបើកច្រកសមុទ្រហុំមូសឡើងវិញចាប់ផ្ដើមលេចចេញជារូបរាងយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី16 ខែមេសាបានឲ្យដឹងថាក្តីសង្ឃឹមក្នុងការបញ្ចប់សង្គ្រាមនៅអ៊ីរ៉ង់ដែលបានអូសបន្លាយពេលជាង6សប្តាហ៍បានកើនឡើងយ៉ាងខ្លាំងបន្ទាប់ពីមេបញ្ជាការកងទ័ពប៉ាគីស្ថានលោកសេនាប្រមុខ Asim Munir បានដើរតួជាអ្នកសម្របសម្រួលដ៏សំខាន់ក្នុងកិច្ចចរចានៅទីក្រុងតេហេរ៉ង់កិច្ចខិតខំប្រឹងប្រែងនេះត្រូវបានគេមើលឃើញថាជារបបគំហើញថ្មីលើបញ្ហាស្មុគស្មាញមួយចំនួនទោះបីជាភាគីអ៊ីរ៉ង់នៅតែព្រមានថាភាពខុសគ្នាជាមូលដ្ឋានលើកម្មវិធីនុយក្លេអ៊ែរមិនទាន់ត្រូវបានដោះស្រាយក៏ដោយប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានបង្ហាញភាពវិជ្ជមានចំពោះលទ្ធភាពនៃកិច្ចព្រមព្រៀងដែលនឹងឈានដល់ការបើកច្រកសមុទ្រហុំមូសឡើងវិញខណៈដែលការបិទច្រកសមុទ្រដ៏សំខាន់នេះបានបង្កឲ្យមានវិបត្តិថ្លៃប្រេងសកលនិងគំរាមកំហែងដល់ស្ថិរភាពសេដ្ឋកិច្ចពិភពលោកស្របពេលជាមួយគ្នានេះបញ្ហាបទឈប់បាញ់នៅប្រទេសលីបង់ក៏បានចាត់ទុកជាផ្នែកមិនអាចខ្វះបាននៃកិច្ចពិភាក្សាសន្តិភាពនេះផងដែរខណៈដែលលោកត្រាំបានប្រកាសពីគម្រោងសន្ទនាតាមទូរស័ព្ទជាប្រវត្តិសាស្ត្ររវាងមេដឹកនាំអ៊ីស្រាអែលនិងលីបង់បើទោះបីជាមន្ត្រីលីបង់មួយចំនួននៅតែបង្ហាញភាពមិនច្បាស់លាស់ជុំវិញគម្រោងនេះក៏ដោយទោះបីជាទីផ្សារភាគហ៊ុនសកលបានហក់ឡើងខ្ពស់ដោយសារក្តីរំពឹងលើសន្តិភាពប៉ុន្តែស្ថានភាពនៅលើសមរភូមិនៅតែមានភាពតានតឹងដោយសហរដ្ឋអាមេរិកបានពង្រីកការឡោមព័ទ្ធនិងត្រួតពិនិត្យនាវាដឹកជញ្ជូនទៅកាន់អ៊ីរ៉ង់យ៉ាងតឹងរ៉ឹងបំផុតដើម្បីទប់ស្កាត់ការដឹកជញ្ជូនអាវុធនិងសម្ភារៈនុយក្លេអ៊ែរមកទល់ពេលនេះចំណុចតាក់ទើធំបំផុតនៅតែស្ថិតលើរយៈពេលនៃការផ្អាកកម្មវិធីនុយក្លេអ៊ែរដែលសហរដ្ឋអាមេរិកចង់បានរយៈពេល20ឆ្នាំខណៈអ៊ីរ៉ង់ចង់បានត្រឹមតែ3ទៅ5ឆ្នាំប៉ុណ្ណោះព្រមទាំងការទាមទារឲ្យលើកលែងទណ្ឌកម្មសេដ្ឋកិច្ចអន្តរជាតិផងដែរខ្ញុំបាទស៊ីណាតពីរំលេច News TV ចុងភៅហេងមេងឡាយសូមស្វាគមន៍ប្រូម៉ូសិនពិសេសពីចុងភៅហេងមេងឡាយមានហ្វ្រីជូនរហូតដល់ទៅ15មុខនិងភោជនីយដ្ឋានសម្រាប់គូស្វាមីភរិយាថ្មី25គូដំបូងដែលមានបំណងចង់រៀបអាពាហ៍ពិពាហ៍និងពិសាភោជនីយអាហារនៅភោជនីយដ្ឋានចាប់ពី40តុ60តុនិង80តុប្រញាប់រុះរាន់ឡើងកម្មវិធីពិសេសនេះផ្ដល់ជូនត្រឹមតែ25គូដំបូងតែប៉ុណ្ណោះសូមតាក់ទងមកកាន់ហាងយើងខ្ញុំតាមរយៈ Telegram អាសយដ្ឋានផ្ទះលេខ96ផ្លូវ 3BT សង្កាត់បឹងទំពុន1ខណ្ឌមានជ័យរាជធានីភ្នំពេញឬតាក់ទងតាមរយៈទំព័រ Facebook Page ផ្លូវការហេងមេងឡាយ